OK អ្នកគ្នាតោះថ្ងៃនេះគឺយើងមកប្រាប់អ្នកគ្នាទៀតហើយជាមួយនឹងរបៀបដូរឲ្យ account game ទៅក្នុង Facebook ឬក៏ Gmail អញ្ចឹងណាគ្នាយើងណាតោះហើយកុំភ្លេចជួយ share ម្នាក់មួយម្នាក់មួយផងខ្ញុំឃើញគ្នាយើងអត់សូវជួយ share ទេ like ក៏អត់សូវ like ដែរអញ្ចឹងជួយ like ជួយ share ជួយ follow ម្នាក់មួយផងណាដើម្បីជាកម្លាំងចិត្តអ្នកនរគ្នាឥឡូវជាដំបូងចូល account ហើយ recover មកហើយចុចឲ្យ go to ហើយបន្ទាប់មកយើងទៅការដាក់ Gmail ដែលយើងបានភ្ជាប់ជាមួយនឹង game ហ្នឹង OK ហើយបន្ទាប់មកយើងចូលទៅយកជាមួយនឹងបាទអឺ Gmail អស់ជាមួយនឹងអឺអឺកូដនៅក្នុង Gmail អ្នកគ្នាណាហ្នឹងហើយ OK យកកូដក្នុង Gmail មក OK ហើយបន្ទាប់មកបាទយើងទៅការយកមកដាក់យកអាកូដហ្នឹងមកដាក់នៅក្នុងកន្លែងហើយ recover code ហ្នឹងហើយចុចឲ្យ continue មក OK ហើយបន្ទាប់មកយើងទៅការបាទ contact ជាមួយនឹង Facebook ឬក៏បានក៏ Gmail ក៏បានដែរស្រេចទៅលើចិត្តអ្នកនរគ្នាចង់ contact ជាណាគ្នា OK អានេះគឺជាវគ្គ3ណាដែលខ្ញុំឲ្យធ្វើអញ្ចឹងណា OK អ្នកគ្នាចាំតិច OK ហើយបន្ទាប់មកយើងទៅការចុច continue មក OK អញ្ចឹងគឺវាបាន100%អត់មានពិបាកអីច្រើនទេខ្ញុំឃើញគ្នាយើងគាត់គ្រប់គ្រងច្រើនជាមួយនឹងរបៀបប្រាប់ហ្នឹងខ្ញុំធ្វើប្រាប់អ្នកគ្នាហើយ Free Fire ក៏តាម update ទេនេះហ្នឹងហើយអញ្ចឹងគឺយើងទទួលបានជាមួយនឹង account របស់យើងតែម្ដង OK អញ្ចឹងអត់មានអីច្រើនទេមានតែប៉ុណ្្នឹង bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ។